CFU សរេនីពធីរបស់កម្ពុជាយើងក៏មិនធម្មតាប្រហែលដែរ។ ខ្ញុំឃើញវាយមួយម៉ុងហ្គូលីហ្គេមទី1 ឃើញគាត់ចាញ់ មិននឹកស្មានឲ្យជុំហ្គេមហេតុអីបានត្រូវចាញ់ ត្រាស់យើងក៏បាក់ផែនមួយគេ ការលេងរបស់យើងក៏គ្រាន់បើដែរ ហេតុអីបានយើងត្រូវចាញ់? ដល់យើងមើលហ្គេមទី2ទី3មក ឃើញថាពួកគាត់ធ្វើបានល្អ គាត់រៀបចំអា strat ក្នុងហ្គេម បានន័យថាយុទ្ធសាស្ត្រក្នុងការលេងវាផ្លាស់ប្ដូរតែបន្តិច គឺគាត់អាច comeback 2-1វិញ។ អានេះវាជាលទ្ធផលមួយដ៏ល្អមែនទែនសម្រាប់ក្រុម CFU សរេនីពធី ដែលគាត់អាច comeback ជាមួយនឹងក្រុមម៉ុងហ្គូលីនៅលទ្ធផល2-1។ ហើយមួយទៀតប៉ះជាមួយនឹងកូឡុំបៀ យើងដឹងហើយកូឡុំបៀគេទៅចាប់ផ្ដើមលេងថ្មីថ្មីដែរទេ អញ្ចឹងយើងអាចវាយបាន យើងអាចយកជ័យជំនះលើក្រុមពួកគាត់បានដោយងាយស្រួល។ អាហ្នឹងយើងនិយាយដោយស្មោះត្រង់ទៅ យើងវាយដូចធម្មតាទេ មិនប្រឹងដូចវាយជាមួយនឹងម៉ុងហ្គូលីទេណា។ ដូចវាយមួយម៉ុងហ្គូលីគឺយើងប្រឹងខ្លាំងមែនទែន ប្រឹងខ្លាំងតាំងពីហ្គេមទី1រហូតដល់ហ្គេមទី3 ប៉ុន្តែទោះបីជាយ៉ាងណាក៏យើងនៅតែបន្តឈ្នះពីប្រកួតជាប់គ្នាក្នុងថ្ងៃទី1នេះ គឺទី1ឈ្នះជាមួយនឹងម៉ុងហ្គូលីលទ្ធផល2-1 និងទី2ឈ្នះជាមួយនឹងកូឡុំបៀលទ្ធផល2-0។ និយាយយើងខ្ជួរឡើង play off ហើយ យើងអត់សូវជាភ័យ អត់សូវជាបារម្ភប្រហែលទេសម្រាប់ក្រុម CFU សរេនីពធី។ ចំណែក CFU ពពវិញក៏មិនអន់ក៏មិនណយដែរ 2-0 លទ្ធផលធម្មតា វាយធម្មតាធម្មតាជាមួយនេប៉ាល់។ ដូច Kaiser ក៏គាត់និយាយដែរថាធម្មតាទេ ក្រុមទៅចាប់ដើមលេងវា យើងឃើញនៅ mistake របស់ពួកគាត់ច្រើន ខាងនេប៉ាល់ឃើញតែពួកគាត់លេងអត់សូវល្អ ពួកគាត់លេងទៅមានការចូលងាប់អីច្រើនអញ្ចឹងទៅ ដោយសារតែពួកគាត់មិនទាន់ថ្នឹកជាមួយ game ក៏ដូចជាមិនទាន់បានសិក្សាស្វែងយល់ច្បាស់លាស់ពី game Mobile Legends។ ដូច iFrog គាត់និយាយ គាត់ថាដូចមើលទៅដូចយើងកាលឡើងទៅ M1 អីចឹងណា ដូច M1 M2 អញ្ចឹងទៅ យើងមិនទាន់រឹងដៃរឹងជើង យើងមិនទាន់ស្គាល់ពី game យើងចេះលេង ប៉ុន្តែយើងមិនទាន់ស្គាល់ច្បាស់ពីរបៀបលេងអញ្ចឹងណា។ អញ្ចឹងបានថាយើងមិនបាច់ចាំទៅ comment ផ្លែផ្កាមើលងាយពួកគាត់ អ្នកខ្លះគេនិយាយថាដូចវាយមួយ bot វាយអី no way កុំនិយាយពីអញ្ចឹង ពីព្រោះថាយើងក៏ធ្លាប់ឆ្លងកាត់នៅអារូបភាពបែបហ្នឹងដែរ មុននឹងយើងដល់ចំណុចមួយនេះ។ ហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេ សង្ឃឹមថាបងប្អូនអ្នកគ្រប់គ្រងវិស័យកីឡាលេងទឹកកម្ពុជារបស់យើងនៅតែគ្រប់គ្រង នៅតែស្រឡាញ់ចំពោះក្រុមកម្ពុជាដែលបានតំណាងជាតិឡើងទៅវាយក្នុងឆាកអន្តរជាតិ។ ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត។ អរគុណអ្នកនរគ្នា ជម្រាបលា bye bye, see you next video.